ចាសសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះដែរនាងខ្ញុំសូមបង្ហាញពីប្រភេទទូដាក់ឯកសារសាច់ដែកពណ៌ឈើចាសបងប្អូនទាំងអស់គ្នាអញ្ចឹងនាងខ្ញុំសូមបង្ហាញសម្រាប់កូដទី1ចាសចង់ដឹងថានៅខាងក្នុងវាគឺយើងអាចដាក់អីបានខ្លះហើយទំហំប៉ុណ្ណាចាសបងប្អូនទាំងអស់គ្នាសម្រាប់កូដទី1នេះគឺនាងខ្ញុំហៅថាជាប្រភេទទូកញ្ចក់ដោះដីពីបិទបើកផងដែរអញ្ចឹងនាងខ្ញុំសូមបង្ហាញសាច់ខាងក្នុងជូនបងប្អូនមើលតែម្ដងចាសខាងក្នុងគឺយើងមានធ្នើចំនួន4អាចឲ្យបងប្អូនដាក់អីវ៉ាន់បានយ៉ាងច្រើនផងដែរចា៎ចា៎បងប្អូនទាំងអស់គ្នាអញ្ចឹងយើងបន្តមកទៀតសម្រាប់កូដទី2គឺនាងខ្ញុំហៅថាទូកញ្ចក់បូកដែកចា៎បងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ចង់ដឹងថានៅខាងក្នុងវាមានប្រមាណធ្នើបងប្អូនអាចកលែកមើលនៅខាងក្នុងបានចា៎សម្រាប់នៅខាងក្នុងវាគឺផ្ដល់ជូនចំនួន2ធ្នើផងដែរចា៎ហើយសម្រាប់នៅខាងក្រោមគឺយើងមានកែនៅខាងក្រោមមួយទៀតចាសសម្រាប់នៅខាងក្រោមគឺយើងមានធ្នើចំនួន1សម្រាប់ផ្ដល់ជូនបងប្អូនដូចគ្នាអញ្ចឹងយើងអាចដាក់ឯកសារអីបានយ៉ាងច្រើនឬមួយក៏សម្ភារៈអីផ្សេងផ្សេងបានតាមតម្រូវការរបស់បងប្អូនចង់ដាក់ចាសចាសបងប្អូនទាំងអស់គ្នាសម្រាប់កូដចុងក្រោយគឺជាប្រភេទទូកញ្ចក់បូកដែកបូកកាក់ពីនៅខាងកតានេះអញ្ចឹងនៅខាងលើគឺមានធ្នើចំនួន2ដូចគ្នាយើងអាចដាក់សម្ភារៈបានយ៉ាងច្រើនដូចគ្នាបងប្អូនហើយសម្រាប់កាក់នៅខាងកតានេះគឺយើងអាចដាក់ជាប្រភេទកតាឯកសារ A4 ឬមួយក៏សម្ភារៈអីផ្សេងៗតាមតម្រូវការរបស់បងប្អូនដែលគាត់ចង់ដាក់ណាចាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនអាចក្លែកមើលបានហើយសម្រាប់នៅខាងក្រៅគឺយើងផ្ដល់ជូនចំនួនកាក់នៅខាងក្រៅមួយទៀតដែលវាមានទំហំធំទូលាយអាចឲ្យបងប្អូនដាក់អ្វីដែលបងប្អូនចង់ដាក់បានចាចាបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ទូឯកសារទាំង3ប្រភេទនេះមិនមែនមានត្រឹមតែមួយពណ៌ដែលនាងខ្ញុំបង្ហាញជូនបងប្អូននោះទេគឺយើងមាន2ពណ៌ទាំងអស់ចាអញ្ចឹងសម្រាប់ពណ៌ដែលនាងខ្ញុំ review នេះគឺប្រភេទពណ៌លឿងសម្រាប់ទូនៅខាងលើនោះគឺជាប្រភេទពណ៌ក្រហមដែលវាមានគុណសម្បត្តិដូចគ្នាទាំងអស់ចាហើយសម្រាប់ទូនេះដែរគឺជាផលិតផលរបស់ប្រទេសថៃសុទ្ធ 100% ដែលមានកម្រាស់សាច់ដែកធន់ក្រាស់រឹងមាំរហូតដល់ 7C ហើយមានការធានាជូនរយៈពេល1ឆ្នាំទៅលើផលិតផលផ្ទាល់ផងដែរចាអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់សាកសួរព័ត៌មានឬមួយក៏ចង់យកទៅពលុបន្តអាចទំនាក់ទំនងមកលេខទូរស័ព្ទទាំង2ខ្សែដែលមាននៅក្នុងវីដេអូនេះបានចាសអរគុណ